What is up all my sexy beautiful blazer? Hey. Ba. ឥឡូវគឺខ្ញុំនៅគុតិតតាទៀតហើយហើយយេខ្ញុំឆ្ងល់អ្នកនរគ្នាហេតុអីបានសួរខ្ញុំហេតុអីបានសួរខ្ញុំថាខ្ញុំមកគុតិតតាលោកចឹងទី1គឺគាត់ឆ្ងាញ់ហើយព្រឹមខ្ញុំចិត្តញ៉ាំគុតិអញ្ចឹងមកនេះមកតាមអញ្ចឹងយេ also I am a VIP okay ចឹងយេបាទហើយឥឡូវនេះគឺខ្ញុំកំពុងតឡាយក្នុង Facebook live លេងមកមើលអ្នកក្នុង live ហាយអូហាយពេញហ្នឹងណាហាយ guys ហាយហាយ shout out to 400អ្នកនៅក្នុង live ហ្នឹងបាទ begin for live ហើយ okay guys យើងដាច់ពី live យើងតបឡងលើតាដែរឥឡូវហ្នឹងទូរស័ព្ទគឺ finally it's gone ដាច់ចង្ហើមបាត់ហើយឥឡូវនឹងហៅទៅលេងយ៉ាយ៉ា present ទៅមកអ្នកនរគ្នាថានឹកពេកឲ្យបាត់មុខទីបានសួស្តី bro អេជប់ big gang មកដល់តូបយ៉ាយ៉ាហើយ on up yeah bye bye bro មើលប្រមុខអូគេដូចគេធ្វើការអញ្ចឹងអូបាទគាត់កំពុងតែមើលនឹងប្រដាក់គាត់យ៉ាងស្មុតស្មាញបាទមើលតែមុខទៅដឹងហ៎បាទគាត់មើលយ៉ាងជក់ចិត្តដិតអារម្មណ៍តែម្ដងមកលើពេលដែរលើពេលឡាចូលមកដល់មើលថៃអូខេអូខេអូខេ Good night very night គាត់គាត់ថាមិនគាត់ភ័យពេកគាត់បានថតទៅយើងគាត់ថតមកថតទៅវិញអញ្ចឹងយាយកាយមិញបងឡាយចូលមើលបងឡាយអត់អត់ទេមានឯងឃើញឈ្មោះចូលផងណាជុំមកផ្លែទេចុះមកផ្លែតែឃើញឈ្មោះចូលជុំរបស់មកថៃពីមិញឡាយអូអញ្ចឹងអូពេលសិនទៅវាมันไม่มาจุกโอ้นี่มันไม่มาจุกโอ้นี่มาได้จ้ะสักหมอมาตรงดอกมวยนี่นะเนี่ยตรงดอกเนี่ยหมอประกาศអូនឹងឯអ្នកនរគ្នាអូខ្ញុំនិយាយអុយមួយថ្ងៃថាចង់និយាយរឿងអីគេនិយាយរឿង angle កាមេរ៉ាអ្នកនរគ្នាថាយ៉ាយ៉ាថតហឺយ៉ាយ៉ាមានថតណាមើលតែជឿមិនដឹងខ្ញុំស្គងខ្ញុំស្គងថាគេឆ្វែតែតាតែពេលហ្នឹងខ្ញុំថតចេះមើលមើលយ៉ាយ៉ាចឹងស្គមដល់ពេលមើលចេះមើលអូថតណាលោកអើយមកកបណ្ណបណ្ណមើលចេះតែឃើញស្គមអាហ្នឹងវាសំខាន់នៅលើ angle កាមេរ៉ាទាំងអស់ដូចខ្ញុំក៏ចាឥឡូវមើលមើលខាងនេះមើលខាងនេះឃើញមុខវិញពេញខ្ញុំគាត់បាទអត់តែពេលមកមើលខាងនេះវិញមើលដូចខ្ញុំមកដេក3អាទិត្យអញ្ចឹងកាមេរ៉ាគឺវាលើ angle សំខាន់យើងចង់ថតឲ្យស្អាតយើងប្រើ angle ណាសម្រាប់ស្អាតខ្លួនយើងដូចខ្ញុំថតពី angle នេះក៏ឃើញអត់ទេអត់មានទេបាទខ្ញុំក៏អត់អត់ដែរសួស្តីអ្នកទាំងអស់គ្នាបាទឥឡូវនេះគឺខ្ញុំមកដល់ផ្ទះហើយបាទទៅមកបញ្ជួបយ៉ាងយ៉ាងបាញ់មិញកុំឲ្យអ្នកទាំងអស់គ្នាបកកែសួររកពេកអាហ្នឹងគឺតិចតិចគឺខ្ញុំទៅមើលរឿង Pacific Rim Uprising Here is the spot right here John the Jagger Uprising very nice មុននឹងទៅមើលរឿងថ្ងៃនេះគឺខ្ញុំមានរឿងខ្លះចង់និយាយបាទ Today គឺខ្ញុំមាន Channel មួយគឺខ្ញុំចង់ណែនាំឲ្យអ្នកទាំងអស់គ្នាស្គាល់អញ្ចឹង Okay guys ថ្ងៃហ្នឹងគឺខ្ញុំចង់និយាយពី Channel របស់ពូឃ្លាំងបាទខ្ញុំបានតាមដាន Channel គាត់មករយៈអីហើយចង់និយាយថាហេតុដែលខ្ញុំ recommend channel គាត់ទៅដល់អ្នកនរគ្នាគឺដោយសារតែខ្ញុំចូលចិត្តគាត់និយាយចង់និយាយថាកំណត់តខ្លួនរបស់គាត់គឺគាត់ដាក់ចូលនៅក្នុងវីដេអូទាំងអស់ដូចជាមើលវីដេអូគាត់ថ្មីថ្មីហ្នឹងដូចជាគាត់និយាយពីឡាវដាក់ចង្វាក់រាំវងទៅជាបេតិកភណ្ឌពិភពលោកងើបប្រលឹមជាទម្លាប់ថ្មីរបស់ខ្ញុំជារួមគឺគាត់មានលក្ខណៈថា wisdom ហើយនឹងក្នុងចិត្តខ្ញុំគឺគាត់គឺដូចជារៀមច្បងម្នាក់អញ្ចឹងគឺជា idol ខ្ញុំគឺតាំងពីក្មេងក្មេងស្ដាប់បទគាត់រហូតយេអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំចង់និយាយពីម៉ាត់ពីម៉ាត់នៅលើ channel របស់គាត់ហ្នឹងឯង and you know respect បានគាត់មកចូលរួមនៅក្នុងចង់និយាយថា YouTube community យើងអញ្ចឹងគឺល្អមែនតើមានបទពិសោធន៍មានអីដូចគាត់អញ្ចឹងគាត់មានបទពិសោធន៍មានអីគឺគាត់ចែករំលែកនៅក្នុងនឹងទាំងអស់បាទហើយយល់រួមអ្នកនរគ្នាវីដេអូគាត់គឺគួរចាប់អារម្មណ៍មែនតើមួយមួយគឺខ្ញុំស្ដាប់គាត់ទៅគឺថាមានប្រយោជន៍ច្រើនអ៊ីនត្រូរបស់គេមែនហ្នឹងបាទ Language 2 Nice I see you bro I see you មកពីកាក់អូខាក់អូយរំពុក្លៀងគាត់ថាគាត់មើលវីដេអូទៅ inspire គាត់ធ្វើអាវីដេអូហ្នឹងដែរពេលខ្ញុំឃើញអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនតើនិយាយរួមមិនថាគេមិនថាខ្ញុំទេខ្ញុំយល់អារម្មណ៍ YouTuber ដូចគ្នាពេលដែលយើង inspire គេទៅធ្វើអ្វីដែលយើងធ្វើហ្នឹងឲ្យធ្វើអ្វីដែលចង់និយាយថាដែលយើងយល់ថាល្អពេលដែលយើងឃើញ inspire គេទៅអញ្ចឹងគេធ្វើតអញ្ចឹងគឺបាទហ្នឹងហើយអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនតើ First time bro I like this guy so muchI don't know. I feel he's so real. He's so him. He's so related to what I like. No, no. I'm ready, Ivan.
You know what I'm saying? My man, you too. You made it, bro. Puklang is inspired by you, man. Very nice. Hey, cause you know, like some of the quality, cause you know, wow, YouTube so come out young. Man, up to y'all, yeah. We up to y'all, do you know, get it for you? You know, time that you know, the name, because you know, yeah, you know, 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 miền nẹt mờ đã mau bị nhom dây toàn trâu chẳng thơ nhom ngày ní chứ nó khơi quạt không bên đây chui xoan lại cái nia miền nam thằng quạt chưa mà được mùi nằng thơ nằng chui chui rùa mọi cái mai dương phạt đồ nâu ca và đòi dùng bò nằng cùng đất tẹt tôn nó sẽ là phải quạt miền ở lời YouTube ấy. Hay lời sao mơ quạt nhom miền nam sợ bãi được nhom mơ KC Night Star mơ ấy ấy là bay nó ok quạt fan cái KC Night Star đấy của anh nhom club miền ครับមានប្រូប្រូគាត់ครอบតាក់តងមកខ្ញុំថាគាត់ធ្វើ YouTube តែធ្វើយ៉ាងទៅម៉ាក់គាត់ជប់ឲ្យធ្វើអញ្ចឹងថាគាត់ធ្វើល្អអញ្ចឹងថា No this is better than anything else and យល់គឺខ្ញុំរៀនបានច្រើនពី YouTube អញ្ចឹងលើយើងអ្នកប្រើទេយើងប្រើតែល្អល្អយើងប្រើតែក្រក់ក្រក់ហើយណាដោយសារគាត់ធ្វើឲ្យខ្ញុំបង្កើតកំណត់មួយតាក់តងទៅនឹង YouTube ហើយនឹងhay Facebook để sao quát nó ạ nhưng mà đây nhưng mà làm ra vào dùng cái tham bớt sân gì xua nhóm YouTube gì ấy Facebook gì ấy thì nào không kết á năng này ai Facebook còn đây chỉ city môi chỉ trong chỉ sọc môi phu môi đại mà nước chơi chất đại chỉ mỗi khi và YouTube cứ chỉ sập là môi đại miền cục đúng không trong search ấy trong ấy miền cục nhóm đang miền in đầu ấy về cua đặc kịch mà về xua đây ấy chồng à ពូក្លាអញ្ចឹង yeah guys shout out to ពូក្លៀងអ្នកនរអគ្នាបើសិនជាចង់បើចាប់អារម្មណ៍វីដេអូរបស់គាត់ចង់ចាប់អារម្មណ៍ពីទ្រឹស្ដីរបស់គាត់ចង់បាន wisdom ពីគាត់ខ្លះអ្នកនរអគ្នាអាចទៅ subscribe គាត់បានលើ channel របស់គាត់គឺនេះឯងគឺពូក្លៀងខ្មែរបាទនេះពូក្លៀងខ្មែរខ្ញុំគិតថា channel គាត់ពេលដែលខ្ញុំមើលទៅខ្ញុំនឹងរៀនបានពីគាត់ច្រើនហើយគាត់បាន mention នៅក្នុងវីដេអូមួយណាទេខ្ញុំមើលឃើញគាត់ថាគាត់ស្គាល់ comedy ដែរគាត់ថាគាត់ឃើញអាអូនអីលើកឃ្លៀកនៅក្នុង YouTube ហ្នឹងល្អមើលចាំមកតែវីដេអូដូចជា fan suggestion ត្រូវគេឲ្យហាត់ឃ្លៀកគ្នាអញ្ចឹង yeah ថ្ងៃហ្នឹងគឺខ្ញុំចង់និយាយតែប៉ុណ្្នឹងថ្ងៃហ្នឹងគឺយើងទៅ Exchange Square មកទៅមើលរឿង Pacific Rim Uprising បាទឥឡូវនេះគឺខ្ញុំនៅជាមួយនឹងព្រំកាដារុង AKA Show Me បាទថ្ងៃនេះគឺយើងមកមើលរឿង Pacific Rim ហើយនឹងលួយប្លុកក្នុងទូរស័ព្ទទៅលួយមកខ្ញុំយកកាមេរ៉ាមកដែរប៉ុន្តែភ្លេចដាក់ memory មកអញ្ចឹងឥឡូវថ្ងៃនេះយើងមកមើលហើយខាងក្រុមតោះលេខក៏មកដែរបាទអញ្ចឹងយ៉ាងថ្ងៃហ្នឹងយើងមើលរឿង Pacific Rim នេះសុំនិយាយមួយខ្មៅគាត់ពង Adventure គាត់ស្គាល់មកនោតំយាយឈ្មោះ Mr. កំៅវិញគាត់មកដល់ផ្លែតហ៎បាទឥឡូវចុំអស់ហើយសេតណាកាមេរ៉ាខ្ញុំអស់ត្បូងបាត់ហើយបាទឥឡូវហ្នឹងគឺខ្ញុំនៅ Exchange Square Mall បាទចិត្តអាគីវឌ្ឍនៈហ្នឹងឯងហើយឥឡូវហ្នឹងពួកខ្ញុំរឿងគេរឿងគេចាក់បង7ធ្វើគេណាគេធ្វើគេប្រហែលនៅរួចទីគេការ៉ាមែលអូបើគេគេពេញប៉ះខ្ញុំប្រូចគេគេពីមុខឈីសលីសរាយពីលីសរាយអានេះសរាយពីមុខជាប់បាក់សុបាយតែខ្ញុំមកគេពីឆ្ងាញ់មែនគឺពេញប៉ះឆ្ងាញ់ជាងគេប៉ះរកជាតិថ្មី Show me caramel ដែរតែគេនៅចាប់ពេញប៉ះមួយទៀតចូលមើលរឿងមិនគេយកអាពេញប៉ះហ្នឹងហើយចង់ surprise យកគេ surprise អូល្បីពេញប៉ះឆ្ងាញ់ណាឆ្ងាញ់មែនអើយខ្ញុំតែទៅខ្ញុំបានងងខ្ញុំភ្លេចតម្លៃបាត់ចង់ដកមើលម៉ាក់វិញដែរប្រែទៀតដាក់ដុំជើងមកឡើយមិនឡាញ់ណាស់ទេគាត់ឡាញ់ណាស់តិចទៀតគាត់ងាយខ្ញុំឡាញ់ណាស់ឡាញ់ណាស់ឈូអូខា40 inch អូខេ big oh big oh okay big ទូណោះមាន feature អីផ្សេងក្រៅពី big ទេចង់ទិញ monitor ហ្នឹងណាទៀតទៅលេងហ៎អូខេ Customer service ទៅដល់ខាង line ណាអ្នកនេះ comment ឲ្យតែអូខេអូខេយើងអាចជើងចូលបានណាជើងចូលចុះបាទជើងចូលបងៗជើងចូល
Yeah. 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 Jake, your father always said he wanted you to be a pilot. I'm not gonna be stuck waiting for someone else to come save my ass. Cadets, you better gear up. Bathroom break. Someone let them in. Someone from our world. Jaeger pilots! Do you understand? One way to find out. That's what I'm talking about! Mình hình nôm nà, rước nè, nôm tà lò móc, đơn tà ăn nôm, ăn đo tà thao. Nhưng mình chênh tờ nôm kẻ đà rưu trông ăn bà. Tại bắt Pacific Rim, mẹ. Dù đúng cứ Pacific Rim, damn. Nhưng mà tôi mà mơ vẹo muối nè. Tại mơ vẹo pi hơi thôi, nhưng trong trong mơ vẹo muối. Mơ vẹo muối. Tớ đó. Mơ trong trong khai mạng mơ đây. Nhóm mà nâng từ đó theo mình đang đang coi mưa Pacific Rim vẽ mùi vậy. Đó mà được thế hay bàn tay già very nice, very nice. Mình không cần thôi cả sùng phiệt bồng về from SK ta còn kết mạch đại kê sùng phiệt SK say gì thế giật K thật giật K SK rồi mình SK check chăm check replay mà from SK ok sắp mình mùi tới mai đi kia. Yeah, mơ ai mình sẽ mơ Fujiki is my city, very nice ba. Ai nhóm có bóng phông trên cái MK shop đá. Hay ai mê gặp ai kia chân đá ba, very nice. Đó là với bye bro. Bye. Bye. Bạn nè, mà nâng cái chi lan mau mũi kia. Để chung nó theo là bị hết cái chi lan mau mũi kia. Chân kê trú đó nè. Chứ thời đó chi mà tô ta theo về vậy chân. Yeah guys. Pacific Rim was cool. I give it a... Đóng hoa lôi mạnh. Phone phải em. Phone. Nhưng mà đăng đáy bà em. Phone phải em đăng đáy. Thử nâng nhóm hoi. Được bê gặp mái con kia nhóm môn nâng chắc cứ. Cùng bay. Chọc pram. Out of 10. Và nè bạn mơ huyện muối hả tận lồi điện. Nhưng ngày nắng đó sẽ có ý mơ huyện muối vừa nhảy. Chuyện về guys. Và đăng sân đó nè. Bye.